ចឹងគឺជាប្រភេទ Throngster C 18 15ហើយនឹង Throngster A 10 គុត 15 គូរបស់វាណាមួយគូរបស់វាចឹងពួកនេះគឺជើង B នៅខាងស្ដាំជើង C កណ្ដាលជើង E ខាងឆ្វេងហ្នឹងចំណាំទៅហើយអានេះទៀតដូចគ្នាណាជើង B ស្ដាំ C E បើសិនជា Throngster ដែលយើងអត់ស្គាល់លេខហើយយើងលុបលេខអស់មិនដឹងថា Throngster ហ្នឹងវាជាប្រភេទអ្វីហើយជើង B វានៅខាងណាជើង C នៅខាងណាអញ្ចឹងវិធីធ្វើតេស្តគឺយើងអាចធ្វើបានយើងឧទាហរណ៍យើងយកនេះមួយជាគំរូអញ្ចឹងហើយ Throngster នេះយើងមិនដឹងថាជាប្រភេទអីទេឧទាហរណ៍អញ្ចឹងណាឥឡូវយើងទៅសេរបៀប Throngster ចេះយើងប្រភេទរបៀប Throngster អញ្ចឹងណាហើយយើងអត់ស្គាល់ Throngster ហ្នឹងទេអញ្ចឹងមិនដឹងថាជើង B ខាងណាជើង C ខាងណាទេអញ្ចឹងឥឡូវយើងមកធ្វើតេស្តមើល Throngster នេះដំបូងអ្នកនរគ្នាដើម្បីរកជើង B ណាទី1ក្រោកជើង B យើងគុណតែនឹងមកអូមមកកាច់គុណមកអូមអញ្ចឹងយើងអាចរកជើង B ទៅអញ្ចឹងយើងគ្រាន់តែយើងវាស់ពីចំណុចនេះយើងដឹងបាត់ហើយណាយើងដឹងបាត់ហើយយើងដឹងថាខាងឆ្វេងក៏មិនមែនជើង B កណ្ដាលក៏អត់ដែរអញ្ចឹងជើង B អាចខាងស្ដាំអញ្ចឹងយើងអាចវាស់បែបនេះចង់ដឹងប្រភេទវាណាប្រភេទអីយើងវាស់មើលឡើងទៅអត់អញ្ចឹងបើសិនតែវាអត់ឡើងបែបនេះគឺវាមិនមែនជាប្រភេទN ទេណាប្រភេទ N ហ្នឹងវាមិនមែនជាប្រភេទ N ទេណាអញ្ចឹងយើងអាចខ្វែងប្រភេទ N វាមិនមែនណាព្រោះយើងវាស់ចេះអត់ឡើងមិនមែនជាប្រភេទ N ទេអញ្ចឹងវាអាចប្រភេទ P អញ្ចឹងយើងស្លាប់ខ្សែក្រហមខ្សែខ្មៅដើរអញ្ចឹងណាឡើងអញ្ចឹងវាជាប្រភេទ P ណាប្រភេទ P អូខេប្រភេទ P អញ្ចឹងជើង B របស់វានៅខាងស្ដាំដាក់ទៅមកខាងស្ដាំចេះឃើញណាអញ្ចឹងជើង C យើងអត់ស្គាល់ Throngster យើងរកជើង C តើជើង C វានៅខាងណាអញ្ចឹងយើងទៅធ្វើជើងទៅតិចមកអញ្ចឹងយើងរកជើង C វាយើងគុណនឹង1គីឡូអូខេអញ្ចឹង Throngster ប្រភេទនេះគឺប្រភេទ P ណាប្រភេទ P នេះវាធ្វើការជាមួយនឹងភ្លើងអីភ្លើងដកនេះជើង B របស់វាធ្វើការជាមួយនឹងភ្លើងដកអូខេអញ្ចឹងមជុលនាឡិកាយើងដឹងថាមជុលណាជាភ្លើងដកអញ្ចឹងគឺមជុលក្រហមនេះគឺជាភ្លើងដកដែលចេញពីនាឡិកាមកភ្លើងថ្មណានេះតែក្រហមណា red minor ណាអញ្ចឹងយើងដាក់មកបើសិនជាជើង B ចេះយើងដាក់ចេះហើយយើងស្ទាបទៅបើឡើងទេណាវាអត់ឡើងទេអញ្ចឹងវាខុសជើង C ណាបើសិនជាត្រូវជើង C ឡើងហើយអញ្ចឹងអានេះធ្វើការជាមួយនឹងភ្លើងដកអញ្ចឹងយើងដាក់ចេះមកហើយស្ទាបជើង B វាចេះអូខេអញ្ចឹងយើងដាក់បូកចូលជើងដកចូលជើង C បូកចូលជើង E ហើយយើងស្ទាបជាមួយនឹងជើង B បើសិនជាឡើងអូខេណាអញ្ចឹងវាឡើងគឺមានន័យថាជើង C នេះកណ្ដាលនេះណាជើង C កណ្ដាលនេះឯងអញ្ចឹងនៅសល់មួយយើងមិនចាំបាច់គិតអីទេគឺជើង E អូខេ